រាជរដ្ឋាភិបាលនឹងរៀបចំវេទិកាជាតិអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈលើកទី8ក្រោមប្រធានបទការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈបង្កើតឱកាសការងារសាងក្តីសង្ឃឹមដល់យុវជននាថ្ងៃទី15ខែមិថុនាឆ្នាំ2025ការប្រារព្ធទិវាជាតិអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈគឺស្របតាមយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី1ដែលបានកំណត់យកអត្ថប្រយោជន៍គន្លឹះទី1មនុស្សដែលបានផ្ដោតសំខាន់ទៅលើការកសាងនិងអភិវឌ្ឍមូលធនមនុស្សប្រកបដោយគុណភាពសមត្ថភាពជំនាញវិជ្ជាជីវៈច្បាស់លាស់គំនិតច្នៃប្រឌិតនិងភាពប្រកួតប្រជែងខ្ពស់ដើម្បីសម្រេចបាននូវគោលដៅប្រជាពលរដ្ឋម្នាក់មានជំនាញមួយយ៉ាងតិចប្រចាំជីវិតយោងទៅតាមសារាចរស្ដីពីការរៀបចំវេទិកាជាតិអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈលើកទី8ឆ្នាំ2025សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានណែនាំនៅអនុសាសន៍មួយចំនួនដើម្បីឲ្យការរៀបចំវេទិកាជាតិនេះប្រព្រឹត្តទៅដោយរលូនប្រកបដោយភាពអធិកអធមក្នុងនោះរួមមាន1ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវទទួលបន្ទុករៀបចំវេទិកាជាតិនឹងត្រូវរៀបចំវីដេអូនិងខ្លឹមសារឯកសារផ្សេងៗដោយសហការជាមួយនឹងក្រសួងស្ថាប័នរដ្ឋបាលរាជធានីខេត្តអង្គការជាតិអន្តរជាតិនិងដៃគូអភិវឌ្ឍន៍លើវិស័យឯកជនដើម្បីផ្សព្វផ្សាយឲ្យបានទូលំទូលាយទូទាំងប្រទេស2ក្រសួងស្ថាប័នពាក់ព័ន្ធនានាត្រូវចូលរួមសហការនិងគាំទ្រផ្សព្វផ្សាយគ្រប់មធ្យោបាយដើម្បីអបអរសាទរវេទិកាជាតិអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈលើកទី8ឆ្នាំ2025តាមអង្គភាពរៀងៗខ្លួន3សាលារដ្ឋាភិបាលភ្នំពេញត្រូវចូលរួមសហការនិងគាំទ្រជាមួយនឹងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈផ្សព្វផ្សាយវេទិកាជាតិអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈលើកទី8ឆ្នាំ2025នេះឲ្យកាន់តែផុសផុលនិងគ្រប់មធ្យោបាយដូចជាការការពារសន្តិសុខសម្ដាប់ធ្នាប់និងការចងក្រងបណ្ដាពាក្យស្លោកនៅតាមទីសាធារណៈក្នុងដែនដីរបស់ខ្លួន4រដ្ឋបាលខេត្តរាជធានីនីមួយៗត្រូវរៀបចំវេទិកាជាតិអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈលើកទី8ឆ្នាំ2025ដោយមានការចូលរួមពីមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈសាធារណៈនិងឯកជនអង្គការសមាគមដែលស្ថិតនៅក្រោមដែនដីរបស់ខ្លួនទន្ទឹមនឹងនេះត្រូវរចនាលើកទឹកចិត្តឲ្យមានការចូលរួមពីវិស័យឯកជនក្រុមហ៊ុនរោងចក្រសហគ្រាសនិងគ្រឹះស្ថាននានាផងដែរ5ក្រសួងព័ត៌មានត្រូវណែនាំប្រព័ន្ធឃោសនារដ្ឋនិងឯកជនតាមបណ្ដាញសារព័ត៌មានសង្គមនានារួមមានវិទ្យុទូរទស្សន៍កាសែតនិងមធ្យោបាយផ្សព្វផ្សាយផ្សេងទៀតឲ្យផ្សព្វផ្សាយសារាចរសារលិខិតសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាវីដេអូនិងខ្លឹមសារផ្សេងៗក្នុងឱកាសប្រារព្ធពិធីជាតិនេះជាពិសេសជាងនេះក្រសួងស្ថាប័នអង្គភាពពាក់ព័ន្ធនានារដ្ឋបាលរាជធានីខេត្តត្រូវរៀបចំបណ្ដាពាក្យស្លោកនៅតាមអង្គភាពទីសាធារណៈដោយខ្លឹមសារដូចខាងក្រោមអបអរសាទរទិវាជាតិអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈលើកទី8ឆ្នាំ2025ធីវ៉េតបង្កើតឱកាសការងារសាងក្តីសង្ឃឹមដល់យុវជនសម្ដេចធិបតីបានផ្ដល់ឱកាសថ្មីលើវិថីធីវ៉េតសម្ដេចធិបតីជាក្តីសង្ឃឹមដល់យុវជនគ្រប់រូបធីវ៉េតជាស្ពានចម្លងយុវជនឲ្យឆាប់ទទួលបានការងារសមរម្យធីវ៉េតនិរន្តរភាពការងារនិងកំណើនសេដ្ឋកិច្ចជាតិធីវ៉េតបង្កើតផលិតភាពការងារនិងភាពប្រកួតប្រជែងខ្ពស់ធីវ៉េតរៀនពេលខ្លីងាយរកការងារធ្វើនិងមានប្រាក់ចំណូលប្រចាំធីវ៉េតផ្ដល់ឱកាសសម្រាប់ការសិក្សាពេញមួយជីវិតធីវ៉េតជំនាញពិតជីវិតប្រសើរប្រជាពលរដ្ឋម្នាក់ត្រូវមានជំនាញមួយយ៉ាងតិចប្រចាំជីវិតលើកទឹកចិត្តស្ត្រីជនជាតិភាគតិចចូលរួមជំនាញបច្ចេកទេសនិងវិជ្ជាជីវៈជាមួយនេះបើយោងទៅតាមក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមបងប្អូនចូលរួមទាំងអស់គ្នាក្នុង TVET Day ក្រុមហ៊ុនធំៗបានចូលរួមផ្ដល់ជូនឱកាសការងារជាង 70000 កន្លែងដើម្បីទទួលបានព័ត៌មានអាហារូបករណ៍និងទស្សនាស្នាដៃរបស់និស្សិតយើងជាច្រើនទៀតនៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រនៅថ្ងៃទី15-16 ខែមិថុនាឆ្នាំ2025សូមកុំភ្លេចចូលរួមកម្មវិធី TVET Day ទាំងអស់គ្នា